ไออดอมโคริดาอภิบาลในคณะอภิบาลไคดังเจียประเทศคณะบัญชีการไอกระเพียบรัฐบาลไคดบันดังน้อมการประชุมไปเพียซาจมวันุคณะกรรมการแต่งรับดำไปทั่วกาเวดำไหลหนึ่งบุกสรบรัฐพอลขนมกัดปฏิบัติการบังกราบวันดำเบอร์ทนเทียนทอมเจียตขนมภูมิซาไคดโปซันเนื้อเสือไทยตีมาเผยแพร่ไคมินีชั่นปีปอนมาเผยบุญเนอร์ซาลประชุมสนาสรวิลเวงไอยาดอมโคริดาอภิบาลในคณะอภิบาลไคดึงเจียประเทศคณะบัญชีการไอกระเพียบรัฐบาลไคดบ้านเลือกดังแถโดยอนุวัตไอบ้านเมืองมันนกบดบัญชีดอกขบวงขบวงระบบสำนักมหาบวรเทปได้หุ่นมันไนนายกรัฐมนตรีในประเทศริเกนจากกัมพูชานุบันดาเจงโนพันกาอนุวัตยุติเนกาตุบสกันหนึ่งบังคับบอดเมอร์ทนเทียนทอมเจียตขนมภูมิซาคายโปซันได้เมียนจำนวนรอบอนุกณะกรรมการได้เมียนอภิบาลองคายหนึ่งนายกรองสลาคายเจียประเทศกิจปฏิบัติการนี้มีระยะเปล30ថ្ងៃจับปิดថ្ងៃที่13ខែមីនាឆ្នាំ2024ដោយប្រើប្រាស់កម្លាំងប្រមាណ800នាក់ក្នុងនោះកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេស250នាក់កម្លាំងអគ្គស្នងការនគរបាលជាតិ250នាក់ក្រៅពីនោះកម្លាំងរបស់គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តអាយ៉ាដាមបានឲ្យដឹងថាក្នុងរយៈពេល2សប្តាហ៍ចុងខែមីនាឆ្នាំ2024សមត្ថកិច្ចចម្រុះទាំង10អនុគណៈកម្មការបានចុះប្រតិបត្តិការតាមតំបន់គោលដៅនិងទទួលលទ្ធផលដោយបានក្លុំដីសរុបបានចំនួន 8,432 ហិកតាអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋ45នាក់ធ្វើការឃាត់ខ្លួនជនសង្ស័យបាន8នាក់កសាងសំណុំរឿងបញ្ជូនខ្លួនទៅតុលាការ5នាក់និងបានកំណត់អត្តសញ្ញាណជនសង្ស័យចំនួន13នាក់លទ្ធផលទាំងនេះគឺផ្ដើមចេញពីការខិតខំប្រឹងប្រែងនិងឆ្លងកាត់ឧបសគ្គរបស់កងកម្លាំងប្រដាប់អាវុធថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ស្ថាប័នដែលមានឆន្ទៈយ៉ាងមោះមុតអង្អាចក្លាហានក្នុងការបំពេញបេសកកម្មក្នុងកិច្ចការងារទប់ស្កាត់បង្ក្រាបបទល្មើសដោយពុំខ្លាចនឿយហត់ទោះជាស្ថិតក្នុងស្ថានភាពលំបាកស្មុគស្មាញយ៉ាងណាក៏ដោយដើម្បីធានារក្សាការពារនៅសម្បត្តិធនធានធម្មជាតិនេះឡើងវិញជាការពិតណាស់ថាធនធានធម្មជាតិក៏ត្រូវបានទទួលរងការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរពីសំណាក់ជនល្មើសមួយចំនួនមកពីបណ្ដាខេត្តផ្សេងៗជូនលុកលុយរុករៀនកាប់ឆ្កាទន្ទ្រានវេទីយកដីធ្វើជាកម្មសិទ្ធិយ៉ាងអនាធិបតេយ្យគ្រប់ទីកន្លែងនិងស្ទើរខ្លាយទៅជាវាលរហោឋានស្ថិតក្នុងស្ថានភាពបែបនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាជាទង្វើខុសឆ្គងយ៉ាងធ្ងន់ធ្ងរមិនអាចលើកលែងបានឡើយគឺត្រូវតែមានវិធានការយ៉ាងម៉ឺងម៉ាត់និងបង្ក្រាបជាបន្ទាន់បើមិនដូច្នេះទេធនធានធម្មជាតិព្រៃឈើពិតជាទទួលរងវិនាសបាត់បង់ជាបន្តបន្ទាប់ជាក់ជាមិនខាននោះឡើយអាយដាមបានលើកបញ្ជាក់ថាកាលណាបាត់បង់ធនធានធម្មជាតិព្រៃឈើហានិភ័យតែងតែកើតមានឡើងដូចជាគ្រោះរាំងស្ងួតខ្យល់ព្យុះបាក់ដីទឹកជំនន់បាត់បង់ផលដំណាំនិងខូចខាតនៅហេដ្ឋារចនាសម្ព័ន្ធសង្គមថែមទៀតផងតាមរយៈនៃកិច្ចប្រជុំនេះអាយដាមបានដាក់ចេញនូវបទបញ្ជាមួយចំនួនដល់អនុគណៈកម្មការទាំង10និងអ្នកពាក់ព័ន្ធគឺត្រូវខិតខំបន្តជាប់បង្ក្រាបរឹបអូសវត្ថុតាងឃ្លុំដីទុកទុកជាសម្បត្តិរដ្ឋសម្រាប់ដាំដើមឈើឡើងវិញវែងមុខស្រាវជ្រាវរកជនល្មើសមកផ្ដន់ទាទោសតាមច្បាប់បន្តផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋក្នុងតំបន់កោដៅនីមួយៗត្រូវដំឡើងផែនទីចំពោះដីដែលបានដកហូតកំណត់អត្តសញ្ញាណអ្នកចំណូលស្រុកហើយក្នុងរយៈពេលមួយសប្តាហ៍ទៀតអនុគណៈកម្មការទាំង10ធ្វើការវិតម្លៃបូកសរុបលទ្ធផលនិងដំឡើងផែនទីគ្រប់តំបន់កោដៅដើម្បីបញ្ចប់យុទ្ធនាការក្នុងជំហានទី1និងបន្តទៅយុទ្ធនាការក្នុងជំហានទី2ទៀត